អេលីឱកាសចាប់បាល់បានអូយប៉ែងទីប៉ែណាល់ទីហើយបាននេះប៉ែណាល់ទីហើយកាតលឿងមួយជូនទៅកាន់ដាវីតអល់ឡាបាបាល់ប៉ែណាល់ទីមកកាន់ក្រុមបាទាត់អូសាសូណាហ៎អះជួយជួយ What the fuck បាល់ប៉ែងទី ចៃគេមិញអូអត់ប៉ះអូធ្វើឌូលបបយោប៊ូឌីមៀធ្វើឌូលនេះអត់ប៉ះចៃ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 ไปគេទៅអាឆាចអត់ប៉ះហងអោបយោធ្វើឌូលបាទចឹងធ្វើឌូលអើយកាតលឺចឹងទៅបាទញ៉ាក្តារនេះអើយកោតទៅជន់ជើងគេបាទបាននេះបាទពេលទីក៏អត់ចម្លែកទេបាទដល់ពេលមើល VR ម្ដងទៀតទៅមិនដឹងថា អឺកោតទៅជន់ជើងគេនេះបាទកោតទៅជន់ជើងកីឡាករប៊ូឌីមៀបាទប៉េណាល់ទីបាទមកកាន់ក្រុមបាល់ទាត់អូសាសូណាបាទប៉េអត់ចូលទេយមើលប៊ូឌីមៀនេះប៉េអត់ចូលបណ្ដោយប៊ូឌីមៀគោល1-0អូសាសូណាបើកការមុខទៅកាន់ក្រុមបាល់ទាត់រៀលម៉ាឌ្រីតមុនពីសំណាក់កីឡាករអាន់តេប៊ូឌីមៀ1-0បាទកីឡាករស៊ិតក្រូអាតវ័យ34ឆ្នាំបាទណែដែលផ្លាស់មកពីបាទក្លឹបបាល់ទាត់អឺបាទក្រូតានីបាទ1-0អូខេបាទបានមកគ្រាប់ឲ្យទៅបិទកូតជួយបាននេះមិនបានទេបាទនាទីនៅសល់ច្រើនទៀតបាទមិនជាបញ្ហាទេបើដូចខ្ញុំថាអញ្ចឹងបាទនេះបាទរៀលម៉ាឌ្រីតចង់បិទ0គឺចាប់បាទចាប់មែនតើបាទមួយយ៉ាងនេះរៀលម៉ាឌ្រីតចង់បិទ0ទៅលើក្រុមណាមួយគឺចាប់ខ្លាំងមែនតើបាទដូចយើងមើលឃើញជាក់ស្ដែងអញ្ចឹងណាបាទមើលគេបញ្ជូនអាដាគូលឺសូនអាដាគូលឺចេះខាងក្រៅបានបាល់ goal kick មកកាន់អ្នកចាំទីគូចេះនិយាយចេះនិយាយចេះស្រាប់ខ្មែរតានិយាយខ្មែរទេចេះស្រាប់តាណែមកអាណុលបាញ់បាល់អាណុលបាញ់បាល់លើចាប់ដាក់ចឹងឡើយបន្តឱកាសពី Vinicius Junior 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 អូយជួយមកអាណុលបាញ់បាល់ស្អាតមែនណាបាទយើងមើលពីគុណភាពរបស់អាណុលអាណុលបាញ់បាល់លើចាប់ដាក់មិនដូចប្រមាណនេះបាទងេមញ៉ាំលោកចាប់ក្តាមនឹងជើងនឹងត្បូងទេការ៉ូសចូលមកចាប់បាល់បានពីអ្នកចាំទីទប់យកបានពីអាដាគូលឺអាដាគូលឺអាដាគូលឺក៏បញ្ជូនជាបន្តទៅវិញច្រើនដែរមកប៉ាខ្លីគីលីយ៉ានអឹមបាប៉េអឹមបាប៉េអញបាល់អោសាយលបាល់យោចុយអោសាយណាគេមើលមើលអោសាយអាប៉េអូយអាប៉េអាប៉េអោសាយមួយជើងនេះស្អាតមួយជើងស្ដាំពីអាប៉េបាល់អោសាយអូយបាទស្ដាយមែនទេបាទបាល់អោសាយ17បាទស្រាប់ប្រិយមួយយើងដែលបន្តមានខំរងកំសាន្តហើយចាំបាទខំរងកំសាន្តជាមួយនឹង KBet 197បាទប្រិយមួយអាចធ្វើការទំនាក់ទំនងចូលឈ្មោះគោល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  Winnie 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 So Junior goal for Real Madrid by player number 7 Vinicius Junior Go okay បាទ Vinicius Junior Vinicius Junior មកជើងស្ដាំ Go បាទកីឡាកររៀលនេះខ្ញុំនិយាយមែនទប់បាល់មួយមួយទប់បាល់អត់ជួបអត់និយាយថាម៉េចបណ្ដោយមើលហើយខ្ញុំតឹងទ្រូងណាស់លោកអើយមកអូសាសនាសុទ្ធហើយអូសាសនាដាក់គ្រាប់បាល់ទី2អូសាសនាគ្រាប់បាល់ទី2គោល2-1ឲ្យបញ្ចឹងឡើងម៉ែណាលេងបាល់មិនកើតផងឲ្យអូសាសនាសុទ្ធ2-1ទៅវាល្អហើយអញអត់ឲ្យហងអម៉េចបាទឲ្យឬក៏មិនឲ្យបាល់មិញបាទឲ្យឬក៏មិនឲ្យឬជាមិនឲ្យទេអត់ឲ្យទេអត់ឲ្យមកឲ្យអូសាសនាស៊ីទៅម៉ែលេងបាល់យកចឹងនោះហូបកាហ្វេមែនបាទអត់បានកាហ្វេទេថ្ងៃនេះបាទមើលបើបាល់អោសាយឬក៏ណាចុយបាល់នេះដល់មានអោសាយប៉ុណ្ណឹងអត់មានអោសាយមកពីណាតែញ៉ាកដាលលើកតុងអោសាយយើងក៏មិនទាន់ដឹងថាម៉េចដែរចាំមើលមើលការសម្រេចចិត្តរបស់លោកអាញាកដាលឲ្យហើយ 2-1 okay បាល់មិញមើលអត់មាន outside ទេអត់មាន outside ទេហើយបានត្រូវមិនអោយអោយហី what the មានអីត្រូវចម្លែកឲ្យហីបាទតែបាញ្ញាកដាផ្លុំកញ្ចែបញ្ចប់ការប្រកួតហើយបបសាទរទៅកាន់អូសាសនាដែលបានយកជ័យយូណទៅរៀលម៉ាឌ្រីត1 2-1បាទក៏សូមអរគុណដល់បងប្រិយមិត្តយើងទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាបាទការប្រកួតនេះតាំងពីដើមរហូតដល់ចប់។